សម្រាប់ power bank នេះខ្ញុំហ៊ានធានាជូនអ្នកទាំងអស់គ្នាទិញយកទៅប្រើគឺមិនខកបំណងឡើយប្រើមួយតែមួយមិនព្រួយចិត្តនោះទេជាមួយនឹងរូបរាងដ៏ប្រណិតកាលីបទាន់សម័យប្រើបានទាំងប្រុសទាំងស្រីហើយសម្រាប់ខ្ញុំផ្ទាល់ទៅណាមកណាមានបងប្អូនមិត្តភ័ក្តិជាច្រើនតែសួរថា power bank នេះទិញនៅណាហើយតម្លៃប្រមាណហើយនៅពេលដែលពួកគាត់ដឹងតម្លៃវិញគឺវ៉ាវតែម្ដងតម្លៃល្អមែនទែនហើយ power bank នេះផងដែរមានឈ្មោះថា JR Pro Wireless 10000 mAhចឹងសម្រាប់រូបរាងរបស់ power bank មួយនេះអ្នកទាំងអស់គ្នាបានឃើញនៅក្នុងវីដេអូនេះហើយប៉ុន្តែប្រកាសអ្នកទាំងអស់គ្នាអត់ដឹងពីចំណុចពិសេសនិងមុខងារឬក៏បច្ចេកវិទ្យាដែលមាននៅក្នុង power bank នេះឡើយអញ្ចឹងខ្ញុំនឹងរៀបរាប់ឲ្យបានក្បោះក្បាយជូនបងប្អូនទាំងអស់គ្នាជាទូទៅប្រកាសនៅពេលដែលអ្នកទាំងអស់គ្នាទិញ power bank អ្នកទាំងអស់គ្នាតែងតែសួរអ្នកលក់ថា power bank ហ្នឹងប្រើបានប្រមាណដងសាកបានប្រមាណដងហើយថ្មវាហ្នឹងគ្រប់អត់អញ្ចឹងសម្រាប់ខ្ញុំផ្ទាល់មុននឹងខ្ញុំយកវាមកក៏ខ្ញុំបានសិក្សានិងស្រាវជ្រាវពី spec របស់វាបានយ៉ាងស៊ីជម្រៅផងដែរអញ្ចឹងសម្រាប់ power bank មួយនេះគឺមានទំហំថ្មគ្រប់ 10000 mAh ពេញតែម្ដងហើយសម្រាប់ចំនួនសាកវិញអ្នកទាំងអស់គ្នាអាចកណនីខ្លួនឯងបានដូចជា iPhone ដែលមានទំហំថ្មបាក់ខ្ទង់ 4000 mAh អញ្ចឹងអ្នកនរគ្នាអាចសាកពី 0% ទៅ 100% គឺបាន2ដងហើយបើសិនជាអ្នកនរគ្នាសាកពី 50 ទៅ 100% វាអាចសាកបានពី2ទៅ3ដងឬក៏ហក់ទៅដល់4ដងផងដែរគឺវាអាស្រ័យទៅនឹងបរិយាកាសក្តៅឬក៏ត្រជាក់ឬក៏ទំហំថ្មទូរស័ព្ទរបស់អ្នកនរគ្នាទេប៉ុន្តែបើសម្រាប់ power bank វិញគឺអត់មានបញ្ហាឬក៏ដាក់ខុសពីស្តង់ដារពី spec ដែលគេបានផ្សព្វផ្សាយនោះឡើយអញ្ចឹងចំពោះល្បឿនសាកថ្មរបស់វាវិញគឺសាកបានរហូតដល់20 វ៉ាត់ដែល20 វ៉ាត់នេះណាគឺជាល្បឿនដែលស្តង់ដារហើយល្អមែនតើសម្រាប់ការសាកថ្មជាពិសេស iPhone ដែលល្បឿននេះគឺជាល្បឿនស្តង់ដារដែលធ្វើឲ្យការសាកថ្មរបស់យើងមិនប៉ះពាល់ដល់សុខភាពថ្មទូរស័ព្ទយើងឡើយសម្រាប់ power bank នេះណាគឺវាមានបំពាក់មកជាមួយនឹង chip បំពាក់ chip ដូចទូរស័ព្ទចឹងឆ្លាតវៃមែនតើដែលវាមានប្រព័ន្ធការពារសុវត្ថិភាពរក្សាស្ថិរភាពនៃការសាកអញ្ចឹងសម្រាប់ iPhone ជាទូទៅនៅពេលដែលថ្មនៅក្រោម 50% កម្លាំងសាកដែលវាទទួលគឺសាកបានរហូតដល់20 វ៉ាត់ក៏ប៉ុន្តែបើសិនជាថ្មទូរស័ព្ទអ្នកនរគ្នាចាប់ពី 50% ឡើងទៅនោះវានឹងទម្លាក់មក9 វ៉ាត់ដោយស្វ័យប្រវត្តិដើម្បីគិតគូរពីសុវត្ថិភាពថ្មរបស់អ្នកនរគ្នាហើយលើពីនេះទៅទៀត power bank នេះគឺមានស្តង់ដារបតង់បច្ចេកវិទ្យា PD Technology ជាទូទៅរាល់ពេលដែលបងប្អូនពូមីងដែលគាត់ទិញ power bank ឬក៏ទិញឆ្នាំងសាកប្រហែលជាមិនដែលស្វែងយល់ពី PD Chai នេះឡើយឬក៏ PD Technology នេះឡើយភាគច្រើនគាត់អត់ដឹងអញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាសម្រាប់ PD នេះគឺពាក្យពេញរបស់វា Power Delivery ជាពិសេសគឺវាបំពាក់មកជាមួយនឹង power bank ឬក៏ដុំសាកដែលមានតម្លៃថ្លៃហើយបើសិនបើអ្នកទាំងអស់គ្នាយកឧបករណ៍អេឡិចត្រូនិករបស់អ្នកទាំងអស់គ្នាយកទៅសាកជាមួយនឹងដុំសាកផ្ដាស់ដែលគ្មានបច្ចេកវិទ្យា PD Technology នេះណាគឺវាប៉ះពាល់ដល់សុខភាពថ្មយើងមែនតើអញ្ចឹងមកដល់ចំណុចមួយទៀតពាក់ព័ន្ធនឹងការឆក់អញ្ចឹងសម្រាប់ការឆក់វិញគឺឆក់ជាប់ល្អមែនតើជាពិសេសអ្នកដែលប្រើ iPhone 15 និង 16 គឺអត់ភ័យបារម្ភរឿងថាជ្រុះចេញពីក្នុងទូរស័ព្ទរបស់អ្នកទាំងអស់គ្នាឡើយហើយសម្រាប់ model ផ្សេងដែលមានមុខងារ wireless ប៉ុន្តែអត់ឆក់អ្នកទាំងអស់គ្នាអាចទិញខែបន្ថែមដែលមានកងឆក់ហើយប្រើប្រាស់ជាមួយនឹង power bank នេះគឺឆក់បានជាប់ល្អខ្លាំងដូចគ្នាដូចខ្ញុំនិយាយអញ្ចឹងគឺ power bank នេះផលិតមកគឺ standard តែម្ដងមិនធ្វើឲ្យអ្នកទាំងអស់គ្នាខ្វះនេះខ្វះនោះឡើយគឺពេញលក្ខណៈតែម្ដងហើយមកដល់ចំណុចនេះទៀតបងប្អូនសម្រាប់បងប្អូនដែលចូលចិត្តធ្វើដំណើរឆ្លងប្រទេសទៅក្រៅប្រទេសឡើងយន្តហោះអីហ្នឹងណាគឺប្រកាសថាគាត់ប្រើ power bank រើសមែនតើអញ្ចឹងខ្ញុំក៏សូមណែនាំដល់ពួកគាត់ដែរសម្រាប់បងប្អូនដែលចូលចិត្តធ្វើដំណើរឆ្លងទៅក្រៅប្រទេសណាអញ្ចឹង power bank នេះគឺល្អសម្រាប់ពួកគាត់មែនតើក៏ដោយសារតែ power bank នេះគឺគេអនុញ្ញាតឲ្យអ្នកទាំងអស់គ្នាយកតាមខ្លួនបានគ្រប់ពលានយន្តហោះហើយជាពិសេសនោះអ្នកទាំងអស់គ្នាអាចយកទៅប្រទេសចិនក៏បានដែរអ្នកទាំងអស់គ្នាអាចមើលសញ្ញានេះបាននេះគឺជាសញ្ញា C3 ដែលជាសញ្ញាទទួលស្គាល់ពីប្រទេសចិនអញ្ចឹងអ្នកទាំងអស់គ្នាបានឃើញរូបរាងនៅក្នុងវីដេអូនេះហើយប៉ុន្តែអត់បានចាប់កាន់ទេអញ្ចឹងប្រហែលជាអ្នកខ្លះគិតថា power bank ហ្នឹងជាប់មែនប៉ុន្តែអត់ទេសម្រាប់ទូក្នុងរបស់វានេះគឺធ្វើពីអាលូមីញ៉ុមដែលជាវត្ថុធាតុគុណភាពខ្ពស់ធន់ហាប់ណែនតែម្ដងអ្នកទាំងអស់គ្នាហើយមួយទៀតបងប្អូនអ្វីដែលខ្ញុំស្រឡាញ់ជាងគេណាគឺស្បោដែលគេបន្ថែមនៅក្នុងប្រអប់ស្រាប់ហើយឃើញស្បោអញ្ចឹងណាប៉ុន្តែគឺវាផ្ដល់ភាពងាយស្រួលនិងអត្ថប្រយោជន៍ដល់យើងមែនទែននៅពេលដែលខ្ញុំចេញទៅក្រៅខ្ញុំយកតាមខ្លួនបន្ទាប់ពីខ្ញុំឈប់សាកជាមួយទូរស័ព្ទខ្ញុំហើយខ្ញុំយកមកដាក់នៅក្នុងស្បោនេះអញ្ចឹងវាជួយការពារការឆ្កូតផ្សេងមកលើ power bank របស់យើងអញ្ចឹងវាជួយឲ្យ power bank យើងនឹងប្រើប្រាស់បានយូរមិនងាយសឹកមិនងាយឆ្កូតនិងគង់វង្សផងដែរអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំរៀបរាប់អស់ហើយបើសិនជាអ្នកនរគ្នាមានចង្អុលបន្ថែមអ្នកនរគ្នាអាច comment នៅក្រោមវីដេអូនេះឬក៏អ្នកនរគ្នាអាចធ្វើការ inbox ដើម្បីសាកសួរព័ត៌មានបន្ថែមអញ្ចឹងបើសិនជាអ្នកនរគ្នាចង់តេស្តផ្ទាល់ចង់មើលផ្ទាល់អ្នកនរគ្នាអាចអញ្ជើញមកអាស័យដ្ឋានដែលមានដាក់នៅ caption ខាងលើសូមអរគុណអ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយ